tam rya Facebook bỉnh cái ai luộc sum bỉnh Facebook bọc khnyom bát tăng rúc logo YouTube bọc khnyom bát toa miên rúc a than mùi cũ hơi tam rya lê tu sap miên tăng bay bọc pon ai chạy tâm một bán cơ pê bìa bát sum okun បាទសូមជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ទាំងក្នុងប្រទេសនិងក្រៅប្រទេសដែលស្នាស្លាញ់យំចូលចិត្តតាមដាននៅ channel YouTube របស់ខ្ញុំបាទខ្មែរ Magic Daily តែងតែបង្ហោះរៀបរាប់តទៅនឹងជំនឿនឹងតទៅជំនឿយើងដឹងថាជំនឿជាពីការគ្រប់និងការជឿជាក់ទៅលើអ្វីមួយហើយទៅបើធ្វើយើងមានជំនឿអញ្ចឹងណាថ្ងៃដូចជាគណៈពេលដែរខ្ញុំបាទមហានេះគឺបងប្អូនឃើញហើយថានេះវាជាប្រភេទដងណាពុកម៉ែបងប្អូនដងនឹងឯដងនឹងបង្ហាញគឺដងហើយដងនេះទៀតសោតនោះដែលខ្ញុំមានជំនឿដែលថាខ្ញុំមានជំនឿផងនឹងការឆ្លាញ់ផងគឺខ្ញុំធ្វើជាខ្ញុំកាត់បងណាប្រហែលមកដងយកដងយកអញ្ចឹងដងមួយផ្លែមួយដងពេញបាទអញ្ចឹងខ្ញុំកាត់ចេញខ្ញុំចោះមកចេញទាំងអស់ហ្នឹងហើយខ្ញុំកាត់ចេញណាហ្នឹងហើយខ្ញុំកាត់ដងចេញអីដងសួរថាដងអីគេអូនណាហើយយកដងអីមកធ្វើអញ្ចឹងហ្នឹងហើយអញ្ចឹងដងនោះខ្ញុំចង់បញ្ជាក់សារថ្មីម្ដងទៀតដងហ្នឹងហ្នឹងហើយដងនេះគឺប្រភេទដងផ្នែក4ណាប្រហែលបងប្អូនដងផ្នែក4នេះផ្នែកវា1ផ្នែក2ផ្នែក3ផ្នែក1ចំកណ្ដាលមួយ4នេះចោះនេះអញ្ចឹងមានផ្នែក3មាត់1ពី4អញ្ចឹងយើងយកមកនេះយើងខាត់វាស្អាតនេះយើងចាណាយើងចាដោយឡែកចានេះទៀតខ្ញុំសម្រាប់ខ្ញុំដឹងថាជាគាថាលើលើនេះនឹងជាគាថាអីទេបើតាមខ្ញុំធ្លាប់ដឹងខ្លះខ្លះអាចថាជាអឋានសម្រាប់ការពីណានេះសម្រាប់ការពីណាអាចជាថាឋានណាប្រហែលបងប្អូនមើលទៅឃើញអាចជាថាឋានណាប្រហែលមើលទៅឃើញហើយហ្នឹងហើយនេះសោពោគឺពោវត្តនោះតអានេះមធ្យៈឯណានេះអសតោជើងងោជើងតោបុក2ហើយស្អាហើយស្អីស្អីស្អីដល់2ណាហ្នឹងហើយអូហ្នឹងហើយហ្នឹងហើយបងប្អូនហ្នឹងហើយអឺនេះគឺជាប្រភេទដងផ្នែក4ហ្នឹងហើយក្នុងផ្នែក4អញ្ចឹងផ្នែក4សម្រាប់ខ្ញុំមកដូចជាសម្រាប់ fan fan មកខ្ញុំជាទូទៅតាំងពីបងនៅអាមេរិកពូនៅអាមេរិកនៅភ្នំពេញនៅបាត់ដំបងនៅបណ្ដាខេត្តទាំងអស់24ខេត្តក្រុងហ្នឹងហើយដែលតែងតែមានជំនឿជឿលើខ្ញុំបាត់ផ្ទាល់ខ្មែរមជ្ឈិដេលីហ្នឹងបង្ហោះតទៅនឹងជំនឿអញ្ចឹងដងនេះគឺដងផ្នែក4ណាប្រហែលបងប្អូនខ្ញុំកាត់វាមកគឺខ្ញុំកាត់ទាំងអាកាត់មកខ្ញុំយកមកធ្វើមិនកាត់ខ្ញុំកាត់ហើយកាត់មិនទេប្រហែលបងប្អូនហ្នឹងហើយកាត់ស្មើយើងកាត់ស្មើមកយើងវាស់ឲ្យត្រឹមត្រូវយើងកាត់ស្មើកាត់ស្មើហើយយើងយកគេចាណាយកគេចាចានេះខ្ញុំមិនដឹងថាយន់អីនេះយន់ណូម៉ូកំដឹងទេប្រហែលបងប្អូនឃើញទេច្បាស់យន់ណូម៉ូឃើញអនុតរោអានេះមេអុនេះណៃណមោយន់ណមោអានេះមកជាយន់ពុទ្ធិណមោយន់ណមោពុទ្ធិជាខ្ញុំមិនចេះដែរនេះអាខោសណមោមោសធំហើយណហើយយកនេះជើងធោណាវិញពួតទៅឡើងហើយមានគេនេះឃើញហ៎បាត់ទៀតហ៎ប្រហែលមកហ្នឹងហើយហើយសេនីកំអនុតរោហើយក៏មានអ្នកជីលិតេហ្នឹងអ្នកជីលិតេមានន័យថាគាថានេះមានន័យថាគាថាអូស៊ីណាហ្នឹងហើយអាហ្នឹងមើលតបែបទៅមកបែបទៀតអានេះហេចាំងបលឺដល់បងអានទៅប្រហែលនេះនេះអឺមេអាអ៊ុណាប្រហែលបងប្អូនមេអាអ៊ុដល់ហើយនេះមិនយន់ទេចានេះនេះជាលិតេជាលិតេអ្នកលិតេអ្នកជាតេអ្នកជាលិអតេអ្នកជាលិ
នេះមានន័យថាអ្នកជាលិតិនេះមានន័យថាប្រជាបតោយដាអីគេហៅថាអីសាដានអីមិនគេថាអីសាដានដាដានមិនខ្ញុំដឹងព្រោះគេថាប្រជាបតោយអ្នកជាលិតិជាលិតិអ្នកលិតិលិតិអ្នកជាតេអ្នកជាលិណាគេថាមានគេថាប្រជាបតោយហ្នឹងនេះគេថាខាងមហានិយមនេះសៃសៃវលីចៈសៃវលីចៈមហាថេរោអញ្ចឹងមានគេថានេះគេថាហើយលៀបណាចាអញ្ចឹងនេះមួយទៀតនេះក្បាលវិញស្អីស្អីខ្ញុំស្គាល់ណាតើតើគេថានេះគឺខ្ញុំអត់ស្គាល់ដែរនឹងគេថាទេវាថាគេថាតុងចៃប្រពុតមិនដឹងឬថាឯងមិនខ្ញុំអត់ដឹងដែរហ្នឹងប្រហែលបងណាហ្នឹងហើយយើងមើលទឹកដៃខ្ញុំឲ្យប្រហែលមើលទឹកដៃចាឃើញអត់ប្រហែលបងបាទគេចាអញ្ចឹងហ្នឹងហើយជើងចានក៏ស៊ីថ្លៃដែរជើងចានហ្នឹងហ្នឹងហើយឃើញចានចឹងចេះណាអានេះដាក់ចាក់សាក់យន់ចឹងចាក់សាក់ចឹងពេលយើងចាក់សាក់យន់នេះចឹងអានេះដល់ពេលយើងមិនថាចាក់សាក់យើងថាយើងចាចាដងហ្នឹងហើយអាហ្នឹងមកបាទទៅហើយមកបាទទៀតក្នុងខាងជើងយន់ណូមូហើយអានប្រមាណបងចានេះស្អីគេចានេះគេថាចេបេសេគិអានេះគេថាខាងនេះដែរចេបេសេគិបេចេគិនិសេគិចេបេគិបេជីគិតិបេហ្វេបេហ្វាស្អីទេណូអាយណូសណូធំតវៈកែតែអឺហើយមកយើងមកចូលរបស់យើងវិញដែរណានៅ18អ្នកជីវិតនេះវិញបាត់ទូតនេះចិត្តដងចិត្តនេះយ៉ាងយន់នេះខ្ញុំមកដូចជាដូចនៅ18តិចតិចបានខ្ញុំស្មានគេថានៅ18ច្រើនជាងខ្ញុំអត់ចាំដែរគេនៅ18គេចានៅ18គេចាបាទអាហ្នឹងខ្ញុំបញ្ជាក់តែប៉ុណ្ណឹងហេតុអីពុកម៉ែបងប្អូនគេថាអូនណាមកយកទៅដូងទៅចាអញ្ចឹងចាជាបល័យយកអីហ្នឹងអាហ្នឹងគេសម្រាប់គេចាជាចានៅកថាគេធ្វើកថាធ្វើអីគេពាក់គេចាក់សាក់ចាក់អីទៅអូនហើយមិនចូលចោចាងដងអញ្ចឹងបាទអឺទី1ខ្ញុំយកចាងដងដោយសារខ្ញុំមានជំនឿទៅលើដងផ្នែក4ដងផ្នែក4គឺខ្ញុំមានជំនឿទី1គឺផ្នែកខាងរោស៊ីណាគឺផ្នែកខាងរោស៊ីផ្នែកខាងរោស៊ីនឹងការពារអញ្ចឹងកាលណាខ្ញុំមានជំនឿទៅអញ្ចឹងខ្ញុំយកមកខ្ញុំធ្វើអញ្ចឹងហើយទៅខ្ញុំខាងក្នុងខ្ញុំបាញ់ពាក់មីខ្ញុំបាញ់ពាក់មីឲ្យក្រាស់ខ្ញុំបាញ់ពាក់មីឲ្យក្រាស់ណាប្រហែលបងប្អូនយើងបាញ់ពាក់មីយើងមើលបើអញ្ចឹងយើងមុនហ្នឹងយើងបាញ់ដាក់កៅយើងបាញ់ដាក់កៅដាក់កៅក៏លុកវាសອບអស់យើងបាញ់ស្ងួតយើងបាញ់ពាក់មីយើងយកពាក់មីមកបាញ់បាញ់ឲ្យក្រាស់ហ្នឹងទៅទុកយើងហោះយើងមានភេងប្រភេទភេងល្អល្អយើងនឹងមកចាក់ចាក់ត្រាំវាយើងត្រាំប្រអង់ត្រាំខ្នាយត្រាំអញ្ចឹងកូនប្រាទូទូចយើងត្រាំប្រភេទដងហិច4វាកម្លាំងកម្លាំងអញ្ចឹងយើងយកមកត្រាំអញ្ចឹងឯងហើយពុកម៉ែមិនធ្វើអញ្ចឹងទេមិនធ្វើមិនត្រាំអញ្ចឹងទេតែប៉ុណ្ណឹងបានគ្រាន់នេះយើងសម្រាប់ដាក់អបផ្កាដាក់អបចឹងទៅណាកមោបរបស់វាបើជើងនេះគឺខ្ញុំធ្វើអំពីជើងដងផ្នែក2ទេជើងដងផ្នែក2អញ្ចឹងជើងដងផ្នែក2មានន័យថាយើងចង់កាត់ជើងអស់ដងមួយបានយើងយកមកកម្លាំងឃើញអត់ដាក់ជើងផ្លាច់ឃើញប្រហែលបងស្អាតអត់ដាក់កមោបវាផ្លាច់ដាក់ចំវាមកកមោបវាហ្នឹងណាផ្លាច់ឃើញអត់ស្អាតអត់ប្រហែលបងស្អាតស្អាតអញ្ចឹងយើងស្អាតដោយសារយើងមានជំនឿដែលយើងធ្លាប់ឃើញថៃគេធ្វើថៃគេណាបើគេចាហើយអញ្ចឹងអីអញ្ចឹងយើងមានជំនឿអញ្ចឹងគេបិទបិទមានស្លឹកហ្នឹងហើយបិទមានស្លឹកគេទិញមានស្លឹកទៅបិទហ្នឹងដូចគ្នាខ្ញុំក៏ទិញមានស្លឹកទៅបិទដូចគ្នាដែរមានស្លឹករបស់ខ្ញុំនេះខ្ញុំមានជំនឿជឿលើវត្ថុទាំងអស់ហ្នឹងអញ្ចឹងខ្ញុំអត់ទុកឲ្យមិនកន្លែងខ្ញុំអញ្ចឹងខ្ញុំ
បិទមានស្លឹកនៅលើដូងហើយ4នឹងដើម្បីសម្បីសុំលៀបសុំជ័យសុំសេរីសុខស្ដីក៏ដូចជាឲ្យថាបញ្ញ័យភាសាសាមញ្ញសុខសប្បាយហេងហេអញ្ចឹងណាហ្នឹងហើយនេះគឺជាភេទមានស្លឹកណាបងប្អូនហ្នឹងហើយមើលឲ្យហើយខ្ញុំដកជើងមួយចេញសិនដំណក់ឲ្យបងប្អូនមើលអញ្ចឹងនេះដូងចឹងខ្ញុំដាក់ឲ្យស្រួលមកចឹងនេះគឺប្រភេទមានស្លឹកអញ្ចឹងខ្ញុំឃើញថៃគេធ្វើអញ្ចឹងណាបងប្អូនបងប្អូនគេស្រឡាញ់គេមានជំនឿគេយកមានស្លឹកមកបិទចឹងខ្ញុំបិទដូចគ្នាណាខ្ញុំយកមានស្លឹកមកខ្ញុំបិទដូចគ្នាបងប្អូនបងប្អូនពីដំបូងខ្ញុំបាញ់មើលឲ្យគឺដំបូងខ្ញុំចាខ្ញុំចាអស់ពីខ្ញុំចាខ្ញុំយកមានស្លឹកមកបិទហ្នឹងហើយពួកយើងបិទមានស្លឹកមានន័យថាបំណងយើងផ្នែកយើងខាងរស្មីគឺយើងល្អប្រសើរច្រើនជាងណាហ្នឹងហើយយើងបិទមានស្លឹកហ្នឹងហើយខ្ញុំដោយសារតិចមានស្លឹកមកតិចពេកយើងបានតែ2ដុំអញ្ចឹងបាទខ្ញុំត្រូវទិញដុំច្រើនដើម្បីយកមកបិទអញ្ចឹងខ្ញុំបិទអញ្ចឹងព្រោះនៅថៃគេប្រើអញ្ចឹងតែបងបងប្អូនបិទអញ្ចឹងមានស្លឹកថៃគេយកមានស្លឹកបិទគេចាជារីហ៊ូគេចាជាមហាលំអិលហើយគេបិទមានស្លឹកគឺបិទធ្វើអីអាហ្នឹងធ្វើម៉េចយើងវាមិនច្បាស់ដែរប៉ុន្តែគាត់ថាយើងមានចំណឿយើងធ្វើម៉េចដូចគេតែឃើញនៅមាសនៅក្នុង YouTube គេនិយាយថាពស់លេបកន្ទុយខ្លួនឯងហើយគេបើឃើញគេឲ្យយកមានស្លឹកមកបិទនោះហើយអត់ធុកទៅសុំអត់ធុកទៅគ្រប់បុលជាទៅសុំសុខសុំសុបាយទៅវាជលៀបមួយដល់ធំសម្រាប់យើងទាំងអស់គ្នាដែលបានណាព្រោះមិនងាយបានទេហ្នឹងហើយអញ្ចឹងខ្ញុំអត់គិតអញ្ចឹងខ្ញុំគិតថាខ្ញុំចាដងហើយ4ផ្នែកខាងរស្មីដងហើយ4ផ្នែកខាងរស្មីខាងការពារអញ្ចឹងខ្ញុំមានចំណឿមកបែបរបស់ខ្ញុំគឺខ្ញុំឃើញថៃធ្វើផងហើយនឹងដោយសារយើងមានកម្រិតដែរផងយើងទិញមានស្លឹកយកបាត់ហ្នឹងប្រហែលបងមានមានស្លឹកយើងទិញយកបាត់វាអញ្ចឹងមកតាមពិតនឹងទិញបានច្រើនមានស្លឹកនឹងទិញច្រើនមែនទែនទិញអត់ច្រើនដុំយកបាត់ទៅសោះយើង5ព្រះអង្គ5អីចឹងទៅបងប្អូនយើង5ទៅយើងយកព្រះអង្គដាក់ក្នុងទៅយើង5ព្រះអង្គ5អីចឹងទៅរបស់សុខសប្បាយដាក់លើហឹងលើអាសនៈចឹងទៅហើយទៅជីវិតពួកបងប្អូនញ៉ាំរោស៊ីណានេះរោស៊ីបើសម្រាប់ខ្ញុំគាត់ថាពួកបងប្អូនធ្វើចឹងទៅធ្វើដូចខ្ញុំធ្វើចឹងទៅចាចឹងចារបស់ខ្ញុំចាចឹងហើយយើងដាក់បងពួកបងប្អូនអត់បើអត់យក5ទេពួកបងប្អូនមិនបាច់ចាំចោះទេចាទាំងមូលអញ្ចឹងពុកម៉ែបងប្អូនអត់យកមាន X5 បើមាន X5 បាច់ខ្ញុំចោះចាយតមូលចាយតមូលហើយយកដាក់មុខអាសនៈរបស់យើងមុខអាសនៈមុខឡាញតបយើងរស់ស៊ីអញ្ចឹងហ្នឹងហើយហើយយើងទិញមួយស្លឹកយកបាត់អញ្ចឹងធ្វើខ្ញុំបាត់អញ្ចឹងណាយើងមកចាំចោះក្បាលខ្ញុំពួកខ្ញុំចោះដើម្បីខ្ញុំដាក់ព្រះតាមព្រះអង្គតាមអញ្ចឹងណាពួកយើងមានរបស់របរដែរសម្រាប់ធំចឹងយើងដើម្បីដងហើយ4យើងតាមដើម្បីយកកម្លាំងរបស់កម្លាំងណាអឺមកពួកម៉ែបងប្អូនអ្នកខាងរស្មីធ្វើដូចខ្ញុំទៅចាចឹងទៅយកដងហើយ4មកចាចឹងមកចាំចោះឯងចោះចាចឹងចាចឹងហើយខ្ញុំយកបោមានស្លឹកបិទដូចខ្ញុំធ្វើចឹងណាអឺថ្មីបងខាងភ្នំពេញកំងខ្ញុំដងផ្នែក4នោះ2ផ្លែតែ2ផ្លែដងស្ដោដងអីយ៉ាងហ្នឹងគាត់យកទៅធ្វើចឹងហ្នឹងឯងបិទវាសពសាច់បិទទៅពេញហ្នឹងតាមដងបិទទៅពេញព្រោះសាខ្ញុំទិញមានស្លឹកបន្តិចពេកតោះប៉ុណ្ណឹងកុំអីចាស់យើងបាត់ប៉ុណ្ណឹងទៅក៏គិតថាវាល្អហ្នឹងហើយបាត់ច្បាផងនេះច្បាដងណៃបិទទៅជាប់ដៃអីអស់តិចវិញនឹងហើយខ្ញុំធ្វើអញ្ចឹងបងប្អូនហើយសម្រាប់ពួកបងប្អូនមានចំណឿណាបើអត់មានចំណឿកុំទៅជឿណានឹងហើយបើមានចំណឿដូចខ្ញុំធ្វើដូចខ្ញុំទៅបាត់ទាំងអស់
នេះខ្ញុំខាងហោស៊ីខ្ញុំមានជំនឿខាងហោស៊ីអញ្ចឹងខ្ញុំធ្វើអញ្ចឹងដល់ខ្ញុំខ្លួនឯងអញ្ចឹងប្រហែលបងប្អូនអត់មានជំនឿខាងហោស៊ីមិនចាំធ្វើទេហើយក៏មិនចាំទិញទិញនំបានលុយបានចាក់ដែរណាព្រោះដូង24ថ្លៃហ្នឹងហើយអញ្ចឹងអត់អត់មានមក1,500,000អីអត់មានទេអញ្ចឹងថ្លៃអញ្ចឹងបើយើងអត់មានជំនឿយើងកុំធ្វើអញ្ចឹងទោះពីអ្នកមានជំនឿយើងគិតមើលតែថៃថៃគេរសាបពធគេគេស្រឡាញ់គេមានជំនឿជឿលើវត្ថុស័ក្តិសិទ្ធិដងប្រភេទដងផ្នែក4ដងអីគេទិញលុយរាប់ពាន់បាតយើងគិតមើលមើលបើយើងអ្នកជំនឿពុទ្ធសាសនាយើងអ្នកកាន់ប្រមាញ់សាសនាដែរហើយយើងអត់មានជំនឿជឿលើវត្ថុនោះអញ្ចឹងព្រោះធម្មតាប្រមាញ់សាសនាវាមិនជឿយើងមើលទៅអត់ប្រយោជន៍សម្រាប់យើងទេណាអ្នកមានជំនឿយើងដឹងស្រាប់ហើយហ្នឹងហើយយើងទិញមកបើទិញមកអញ្ចឹងខ្ញុំបတ်ចឹងអស់ហើយខ្ញុំយកដាក់លើសំណាក់របស់ខ្ញុំវិញហើយយីឡើងខ្ញុំដាក់ត្រាំពេងខ្ញុំយកពេង slow យកមកត្រាំមកដាក់ត្រាំប្រអងឲ្យបាញ់ក៏អស់បាញ់ទៅរបោជីចឹងណាឥឡូវយើងមានជំនឿនិយាយយើងអត់មានជំនឿវាជារឿងផ្សេងបន្តែគាត់ចង់បញ្ជាក់តិចណាប្រហែលបងប្អូនដងផ្នែក4ពិបាករហូតណាហើយដងផ្នែក4នេះគឺផ្នែកខាងរស៊ីណាគឺខាងរស៊ីដងផ្នែក4ណាប្រហែលបងប្អូនហ្នឹងហើយគឺផ្នែកខាងរស៊ីគឺប្រកាសណាដងផ្នែក4នេះអឺពេលខ្ញុំយកដងផ្នែក4ហ្នឹងមកដល់ផ្ទះគាត់យល់សពល្អដែរដងផ្នែក4ហ្នឹងគឺសពល្អមែនតើអញ្ចឹងអ្នកដែលលេងដងដឹងអ្នកដែលលេងរបស់ដឹងរបស់កណ្ដាលយើងយកចូលផ្ទះហើយយល់សពវិញល្អល្អហ្នឹងគាត់ថាហ្នឹងអស់មកហើយអស់ហើយអស់មកហើយហ្នឹងហើយនៅអស់បានដងអឺនេះចឹងយើងចង់បញ្ជាក់វិញណាប្រហែលបងប្អូនហ្នឹងហើយពួកអស់បានហើយអស់លីង20ដុំចឹងសម្រាប់ដងផ្នែក4ជាទូទៅយើងចង់ប្រជាថានៅថៃគេមានជំនឿគេធ្វើឲ្យគេចាស់ហើយគេយកមកបិទមានស្លឹកចឹងដើម្បីអីដើម្បីសុំសុខសុំសบายគឺសុំលៀបណាហ្នឹងហើយហើយខ្ញុំនេះគឺធ្វើដូចគ្នាដែរខ្ញុំមានជំនឿដូចគ្នាដងផ្នែក4ខ្ញុំយកមកចាស់ឲ្យស្អាតដូចគ្នាហើយខ្ញុំបិទមានស្លឹកដូចគ្នាណាបងប្អូនមើលដល់ទៅមានស្លឹកខ្ញុំបិទចាស់ឲ្យខ្ញុំបិទវាសອບសាញ់ខ្ញុំបិទអត់អស់ចាំខ្ញុំទិញមាសស្លឹកថែមទៀតទិញមកជាមក20-30 ដុំយកបិទថែមទៀតណាមានស្លឹកហ្នឹងហើយបិទសោះបិទទៅមើលឃើញមាសពេញនឹងក្រោយហើយឃើញក្រហមតែតក្រោយមិនបាញ់ថ្នាំមាសណាមិនបាញ់ថ្នាំមាសក៏អីយើងទិញមាសស្លឹកយកបិទដើម្បីយើងឲ្យយើងរកសៀមានបានមាសនឹងពិសារដល់យើងនិយាយពីជំនឿពីថៃស្អាតដល់ប្រហែលបងប្អូនកំហប់កាន់កំហប់នេះគឺអង្ក្រងបញ្ញាកាយអង្ក្រងយើងកាត់ទៅដាក់ធាំព្រះខ្លប់ផ្លាច់អូខេបាទបាទអរគុណច្រើនសម្រាប់ពុកម៉ែបងប្អូនទាំងអស់ដែលសម្រាប់ស្លាញ់ខ្ញុំចូលចិត្តតាមដានខុសឆ្គងយ៉ាងណាក៏សូមអភ័យទោសណាកាលណាខ្ញុំក៏មិនមែនគ្រូដែរខ្ញុំក្មេងណាទេអត់គ្រូដូចគ្នាប៉ុន្តែគាត់ថាសារការស្លាញ់ចូលចិត្តនឹងមានជំនឿអញ្ចឹងខ្ញុំធ្វើឲ្យតែខ្ញុំគ្រប់ដឹងខ្ញុំធ្វើទៅខ្ញុំបិទមានស្លឹកដល់ខ្ញុំចាអញ្ចឹងខ្ញុំឃើញថៃគេមានជំនឿណាគេចាជាហូគេចាជាហនុមានគេចាជាមហារំអិលគេចាជាព្រំហ្នឹងហើយគេចាជាព្រំអញ្ចឹងគេយកមកធ្វើអញ្ចឹងគេបិទមានស្លឹកអញ្ចឹងហើយដើម្បីសុំយប់សុំជ័យសុំសារីសុស្ដីអញ្ចឹងណាហ្នឹងជារបស់គេប៉ុន្តែសំខាន់យើងមានជំនឿយើងអ្នកកាន់ជំនឿមួយដែរយើងត្រូវតែធ្វើដើម្បីស្អីដើម្បីទី1យើងធ្វើទៅយើងរកស៊ីមានបានណារបស់ទាំងអស់នេះជារបស់ចំងចំមើលមិនរបស់ក្តៅកាហាយទេជារបស់ចំងចំមើលអញ្ចឹងមិនជារបស់ក្តៅកាហាយទេយើងធ្វើទៅដើម្បីយើងរកស៊ីមានបានណាហ្នឹងហើយទៅយើងធ្វើទៅយើងខំផឹងស្វែងរករបស់ទាំងអស់ហ្នឹងហ្នឹងហើយអញ្ចឹងខ្ញុំគាត់ទៅប្រជាប៉ុណ្ណឹងណាពុកម៉ែបងប្អូនហ្នឹងហើយហើយបើស្លាញ់ចូលចិត្តកុំភ្លេចជួយ share ជាភ្លេច share បានច្រើន share YouTubeជា YouTube ដើម្បីឲ្យកូនខ្មែរមួយចំនួនបានដឹងបានយល់អំពីជំនឿរបស់ខ្មែរយើងជាពិសេសដងផ្នែក4ហើយមួយឡែកទៀតដើម្បីជាដើម្បីឲ្យពួកថៃណាឲ្យសាសដតៃថាអូខ្មែរយើងក៏មិនណយណាខ្មែរយើងក៏លេងផ្នែកដងផ្នែក4ដូចថៃដែរ
អ្នកមានជំនឿដូចគ្នាអឺយើងក៏មានជំនឿខាងថៃក៏មានជំនឿអញ្ចឹងថាមិនមានមិនថាថៃអ្នកលេងដងខ្មែរយើងក៏អ្នកលេងដងមួយដែរអញ្ចឹងបើមកថៃថាខ្មែរយើងមានកាន់មានជំនឿជឿលើប្រម៉ាញ់សាសនាហ្នឹងហើយអញ្ចឹងអរគុណច្រើនសម្រាប់ពុកម៉ែបងប្អូនបាទសូមអរគុណសូមជម្រាបលា